មន្ត្រីនគរបាលជាតិជាច្រើនអ្នកបានជាសះស្បើយអំពីជំងឺ COVID-19 នៅមន្ទីរពេទ្យលួងម៉ែមន្ត្រីនគរបាលជាតិជាច្រើនអ្នកបានជាសះស្បើយពីជំងឺ COVID-19 នៅមន្ទីរពេទ្យលួងម៉ែនេះបើតាមការប្រកាសឲ្យដឹងពីគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចនាយោធីតានាល្ងាចថ្ងៃទី27នៃខែឧសភាឆ្នាំ2021កន្លងទៅនេះក្រុមគ្រូពេទ្យធីតាបានបញ្ជាក់ថាមន្ត្រីនៃអង្គភាពអន្តរាគមន៍នៃអគ្គស្នងការដ្ឋាននគរបាលជាតិនេះពេលកន្លងមកពួកគាត់បានចូលរួមនៅក្នុងកិច្ចការពារនៃការរីករាលដាល COVID-19 ក៏ប៉ុន្តែជំងឺដ៏កាចសាហាវមួយនេះបានឆ្លងទៅដល់កងកម្លាំងរបស់យើងក្រុមគ្រូពេទ្យធីតាបានបន្តទៀតថាក្រោយពីមានការយកចិត្តទុកដាក់ដ៏ខ្ពង់ខ្ពស់ពីបងប្រុសហ៊ុនម៉ាណែតនិងបងស្រីពេជ្រច័ន្ទមុនីនឹងការខិតខំប្រឹងប្រែងតាមដានយ៉ាងយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យសម្ដេចនាយោប្រឆាំងទៅនឹងជំងឺ COVID-19 ពួកគាត់បានជាសះស្បើយនិងត្រូវបានធ្វើចតាលិខិតខ្លួនឯងដាច់ដោយឡែករយៈពេល14ថ្ងៃបន្តទៀតដើម្បីតាមដាននៅសុខភាពរបស់ពួកគាត់គួរជម្រាបផងដែរថាបើតាមឯកឧត្តមសេនីយ៍ឯកឆាយកឹមបាត់ឆាយកឹមខឿនអគ្គស្នងការរងនឹងជាអ្នកណែនាំពាក្យបាទអគ្គស្នងការដ្ឋាននគរបាលជាតិបានបញ្ជាក់កាលពីពេលថ្មីៗកន្លងទៅនេះពីដំណឹងដ៏គួរឲ្យអបអរសាទរសម្រាប់កងកម្លាំងនគរបាលដែលកំពុងតែប្រតិបត្តិការអនុវត្តវិធានការនានានៅក្នុងការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 ត្បិតអត្រាឆ្លងជំងឺ COVID-19 ប្រចាំថ្ងៃនៅក្នុងចំណោមមន្ត្រីនគរបាលជាតិបានធ្លាក់ចុះដល់កម្រិតទាបបំផុតប៉ុន្មានថ្ងៃចុងក្រោយនេះមែនអាយដាំឧត្តមសេនីយ៍ឯកបានលើកឡើងថាទន្ទឹមទៅនឹងអត្រាឆ្លងនៃជំងឺ COVID-19 នេះទៅលើមន្ត្រីនគរបាលមានការធ្លាក់ចុះនោះគឺចំនួនមន្ត្រីបានជាសះស្បើយកាន់តែច្រើនដែរបាទបានជាសះស្បើយកាន់តែច្រើនគណៈដែលមន្ត្រីកំពុងតែស្ថិតនៅក្នុងការព្យាបាលសុទ្ធតែមាននូវសុខភាពល្អប្រសើរទាំងអស់នៅក្នុងឱកាសផ្ញើសារជូនកងកម្លាំងនគរបាលជាតិនាទិវារំលឹកខួបបង្កើតនគរបាលជាតិ16ឧសភាសម្តេចនាយកសែននាយករដ្ឋមន្ត្រីនិងសម្តេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានផ្ញើសេចក្តីសួរសុខទុក្ខនិងជូនពរឲ្យកងកម្លាំងនគរបាលជាតិដែលកំពុងតែសម្រាប់ព្យាបាលជំងឺរាប់ទាំងជំងឺ COVID-19 សូមឆាប់ជាសះស្បើយហើយមន្ត្រីដែលកំពុងតែធ្វើចតាលិខិតសូមជៀសផុតពីជំងឺមួយនេះព្រមទាំងបានចូលរួមចែករំលែកមរណទុក្ខទៅដល់ក្រុមគ្រួសារកងកម្លាំងដែលបានបាត់បង់ជីវិតរាប់ទាំងអ្នកដែលស្លាប់ដោយសារតែជំងឺ COVID-19 ផងដែរបាទអញ្ចឹងនេះគឺជាបាទព័ត៌មានមួយដ៏ល្អសម្រាប់ក្រុមគ្រួសារនៃបាទមន្ត្រីនគរបាលជាតិកន្លងទៅដែលឆ្លងនៃវីរុស COVID-19 គឺកងកម្លាំងបងប្អូនជ្រាបហើយថាកន្លងទៅកងកម្លាំងដែលលោកឈរជើងនៅតាមគោលដៅផ្សេងៗណានៅក្នុងការអនុវត្តបង្ការទប់ស្កាត់ COVID-19 នេះកន្លងមកក៏មានឆ្លងទៅតាមពួកគាត់ដែរបាទឥឡូវឆ្លងទៅកាន់ពួកគាត់ឥឡូវបច្ចុប្បន្ននេះគឺពួកគាត់បានជាសះស្បើយបាទបានច្រើនគ្នាហើយអ្នកដែលមិនទាន់ជានោះគឺមានសុខភាពល្អបន្ថែមទៀតបាទអញ្ចឹងនេះគឺជាការយកចិត្តទុកដាក់ពីបាទក្រុមគ្រូពេទ្យបាទនៅក្នុងការថែរក្សាសុខភាពរួមទាំងការបាទចូលរួមអនុវត្តដោយខ្លួនពួកគាត់ផ្ទាល់ផងដែរនៅក្នុងការព្យាបាលនៃ COVID-19 នេះអបានជាសះស្បើយផងដែរបាទកងតបអៅសលោកហត់ហើយបាទបាទហត់ហើយបាទក្នុងសម័យនេះសម័យ COVID ណាពីមុនកងតបអៅសហត់តែមួយចំណុចខ្លះខ្លះទេហត់ត្រង់ថាទៅយកអ្នករបួសដោយសារគ្រោះថ្នាក់ចរាចរណ៍បាទធ្ងន់ធ្ងរពួកការពីលោក COVID មិនធន់ជើញមកដល់ចរាចរណ៍លេខ1ហើយបុកផាំងបាក់ដៃបាក់ជើងឬក៏បាក់កស្លាប់បាទបើត្រឹមបាក់ដៃបាក់ជើងរបួសធ្ងន់នៅព្យាបាលបានមានដង្ហើមរស់រានមានជីវិតតែពីការកន្លងទៅពេលដែលមិនធន់មាន COVID ចូលមកកាន់នៅទឹកដីនៃកម្ពុជានឹងរីករាលដាលខ្លាំងបាទពេលដែលឡានសេរ៉ែនរត់នៅលើដងវិថីគ្រប់គ្នាតែងតែម៉ៃនឹងសន្និដ្ឋានទៅថាប្រកាសជាមានបុកគ្នាកន្លែងណាឬក៏ចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍កើតឡើងនៅចំណុចណាមួយបាទក្រោយមកនេះឲ្យតែមានឡានសេរ៉ែនរត់កាត់នៅចំណុចផ្លូវណា
បងប្អូនយើងមានផ្នត់គំនិតគិតថាសង្ស័យតើកូវីដនៅតំបន់នោះទីដែរបាទអារឿងហ្នឹងអញ្ចឹងតាបាទបាទចុះយើងគិតមើលទៅចរាចរណ៍បាទតាបុកផាំងរបួសធ្ងន់ឡានពេទ្យតយោបាទដល់អាបុកគ្នាទៀតហើយអូនអាចចរាចរណ៍ហើយនៅកន្លែងនេះកន្លែងនេះហើយបាទបាទឥឡូវបច្ចុប្បន្ននេះក៏អាឡានពេទ្យជីមុខផ្ទះកូវីដតើណាកូវីដបាទអញ្ចឹងណាតែបងប្អូនយើងមើលផងណាឯសន្តានបាទឡើងពេកខ្លះពេកឯសន្តានកូវីដណាទៅយកអ្នកជំងឺធម្មតាឥឡូវនឹងគឺពេកអាចពេកទាំងអស់ហើយសម្រាប់ទាំងអស់ទោះបីជាយកអ្នកជំងឺប្រភេទណាក៏ត្រូវតែមាននៅឯសន្តានដែរបច្ចុប្បន្ននេះគឺតម្រូវឲ្យពួកគាត់ពេកតែម្ដងបាទអរគុណបងប្អូនបាទឥឡូវនេះបាទបងប្អូនណាខ្លះនៅឯខេត្តកំពង់ឆ្នាំងកំពង់ឆ្នាំងឥឡូវកានដល់200អ្នកហើយនោះដល់កឲ្យកំពង់ឆ្នាំងបាទអឺមិនដឹងថានៅទូទាំងខេត្តឬក៏តែមួយស្រុកឡើងដល់200អ្នកហើយសម្រាប់អ្នកដែលបានកើតកូវីដ19អញ្ចឹងមុននឹងផ្ដល់ជូននូវព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងបងប្អូនរស់នៅខេត្តកំពង់ឆ្នាំងរឿងកូវីដ19នេះខ្ញុំបានសូមអរគុណទៅកាន់ម្ចាស់សហការឧបត្ថម្ភបន្តិចសិនអរគុណទៅកាន់ក្រុមហ៊ុនបាទ Food Panda លោកអ្នកនាងចង់បានចំណីអាហារឆ្ងាញ់ឆ្ងាញ់បាទសូមកុំភ្លេចជាមួយនឹង Food Panda បាទលោកអ្នកប្រើកូដ SBM 50ទៅនឹងទទួលបានការបញ្ចុះតម្លៃ 50% ពី Food Panda Food Panda ដឹកជញ្ជូនលើពីអាហារអរគុណទៅកាន់មេគង្គឡែនសម្រាប់លោកអ្នកនាងដែលចង់បានលំនៅឋានរស់នៅឬក៏ធ្វើអាជីវកម្មបងប្អូនក៏អាចបាទទៅទស្សនាដោយផ្ទាល់នៅទីតាំងគម្រោងទី2របស់មេគង្គឡែនគឺ Golden Avenue ដែលនៅលើបណ្ដោយផ្លូវ2011បានក្នុងសង្កាត់កោរកាខណ្ឌព្រៃភ្នៅបាទឬក៏សួរព័ត៌មានលម្អិតតាមទូរស័ព្ទលេខ099090បាទ098271833ដងបាទអញ្ចឹងបងប្អូនណាខ្លះដែលកំពុងទស្សនាបាទនៅក្នុងបាកម្មវិធីព័ត៌មានពេលព្រឹករបស់អង្គភាពសារព័ត៌មាន SBMU អញ្ចឹងខ្ញុំសូមលើកឡើងអំពីកូវីដ19នៅកំពង់ឆ្នាំងសិនបាទចំណងជើងនៅលើ app SBMU បានចុះផ្សាយថាក្នុងខេត្តកំពង់ឆ្នាំងកើនដល់200អ្នកហើយអ្នកដែលមានវិជ្ជមានកូវីដ19ពាក់ព័ន្ធនឹងព្រឹត្តិការណ៍20កុម្ភៈនៅខេត្តកំពង់ឆ្នាំងមានមនុស្សប្រមាណ7200នាក់នៅក្នុងខេត្តកំពង់ឆ្នាំងបានឆ្លងជំងឺ COVID-19 ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍បាន20កុម្ភៈដែលតួលេខនេះកើនឡើងលឿនហួសពីការរំពឹងទុករបស់ក្រមការងារប្រយុទ្ធប្រឆាំងជំងឺ COVID-19 នៅខេត្តនេះបើយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តកំពង់ឆ្នាំងនៅថ្ងៃទី26ខែឧសភាឆ្នាំ2021នៅក្នុងសេចក្តីប្រកាសព័ត៌មានបានប្រកាសថានៅថ្ងៃទី26ខែឧសភាឆ្នាំ2021រដ្ឋបាលខេត្តកំពង់ឆ្នាំងបានបន្តរកឃើញអ្នកដែលឆ្លងកូវីដ19ថ្មីចំនួន14អ្នកបន្ថែមទៀតធ្វើឲ្យអ្នកដែលឆ្លងកូវីដ19ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍20កុម្ភៈកើនឡើងដល់197អ្នកបាទ197អ្នកក្នុងចំណោមអ្នកឆ្លងទាំង14អ្នកមាននៅក្នុងក្រុងកំពង់ឆ្នាំងចំនួន3អ្នកជាមន្ត្រីសាលាដំបងដំបងខេត្តម្នាក់ពាក់ព័ន្ធជាមួយនឹងឈ្មោះលឹមត្រីមន្ត្រីសូរិយោដីនិងមានអ្នកពាក់ព័ន្ធនៅក្នុងសាលាដំបងចំនួន11អ្នកទៀតនិងវិជ្ជមាន2អ្នកទៀតជាអ្នករស់នៅក្នុងហាងកាហ្វេបាទក្នុងហាងកាហ្វេបូរីដែលជាកន្លែងផ្ទុះការឆ្លងក្នុងក្រុងកំពង់ឆ្នាំងនៅក្នុងស្រុកសាមគ្គីមានជ័យរកឃើញមានវិជ្ជមាន4អ្នកទៀតជាកម្មការនីរោងចក្របាទនិងរកឃើញអ្នកវិជ្ជមានចំនួន7អ្នកទៀតនៅក្នុងស្រុកទឹកផុសបាទជាកម្មការនីធ្វើការក្នុងរោងចក្របាទអញ្ចឹងនេះជាព័ត៌មានមួយទៀតហើយដែលបញ្ជាក់ឲ្យដឹងពីបងប្អូនដែលរស់នៅខាងកំពង់ឆ្នាំងបាទអញ្ចឹងមានទឹកផុសមានទីរួមខេតមានថាក្រុងកំពង់ឆ្នាំងបាទមានក្នុងហាងកាហ្វេក្នុងបូរីបាទអញ្ចឹងយើងឃើញថាកូវីដនេះ
បានកើតឡើងនៅបណ្ដាខេត្តច្រើនបាទកំពង់ឆ្នាំងឡើងដល់200នាក់បាទហើយនៅបណ្ដាខេត្តផ្សេងៗទៀតយើងអត់តាមជម្រាបជូនទេអញ្ចឹងនៅមានខេត្តជាច្រើនទៀតដែលបានឆ្លងដូចជាកាចេះបាទដូចជាអអសរស័យដូចជាដែលកពតតកែវបាទបាទដែលកើតឡើងបាទផ្សេងនោះបាទអញ្ចឹងព័ត៌មានបន្តបន្តទៀតបាទតើបាទមានអ្វីជម្រាបជូនបងប្អូនយើងបាទសូមអញ្ជើញបាទបាទកំពង់ឆ្នាំងករណីរកឃើញថ្មី200ករណីបាទលោកសម្បាបាទស្របពេលដែលរដ្ឋបាលនៃខេត្តកំពង់ឆ្នាំងទើបតែចេញនៅសេចក្តីសម្រេចម្សិលមិញនេះថ្ងៃទី27បាទថ្ងៃនេះទី28ម្សិលមិញរដ្ឋបាលខេត្តកំពង់ឆ្នាំងបានចេញនៅសេចក្តីសម្រេចស្តីអំពីការបញ្ចប់នៃការបិទគុកនៅសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងក្នុងភូមិកណ្ដាលបាទតែបែរជាមាននៅករណីរកឃើញថ្មី200ករណីបន្តទៀតទៅវិញបាទ200អញ្ចឹងវាស្របគ្នាណាទៅរកឃើញថ្មី200បាទហើយស្របពេលខាងរដ្ឋបាលបានចេញសេចក្តីសម្រេចស្តីពីការបញ្ចប់ការបិទគុកនឹងបើកឡើងវិញនៅភូមិសាសភូមិកណ្ដាលសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងបាទអញ្ចឹងភូមិសាសនោះវាខុសគ្នាបាទករណីដែលរកឃើញ200ករណីថ្មីហ្នឹងវានៅចំណុចភូមិសាស្ត្រផ្សេងនៅក្នុងទឹកដីខេត្តកំពង់ឆ្នាំងហើយភូមិសាស្ត្រដែលសម្រេចឲ្យបើកដំណើរការឡើងវិញនេះគឺផ្សេងក្លែងផ្សេងទៀតបាទខុសគ្នាណាអញ្ចឹងបងប្អូនជ្រាបក៏ប៉ុន្តែគ្រាន់តែវាស្របពេលគ្នាបាទស្របពេលគ្នាមួយបើកមួយរកឃើញមួយសម្រេចបើកវិញបន្ទាប់ពីបិទគុកបាទបើជាកន្លែងផ្សេងមើលរកឃើញនៅវិជ្ជមានកូវីដបន្តទៀតអញ្ចឹងអ្នកកំពង់ឆ្នាំងត្រូវតែប្រយ័ត្នប្រយ័ត្នឲ្យមែនទែនបាទបាទប្រយ័ត្នឲ្យមែនទែនអ្នកកំពង់ឆ្នាំងនឹងហើយអរគុណណាស់បងប្អូនប្រិមិត្តទស្សនិកជនឥឡូវងាកចេញពីខេត្តកំពង់ឆ្នាំងខ្ញុំសូមបន្តទៅខេត្តកំពង់ស្ពឺបន្តិចវិញបាទកំពង់ដូចគ្នាបាទកំពង់ស្ពឺនេះក៏កំពុងតែមាននៅការរីករាលដាលខ្លាំងនៃវីរុសកូវីដជាបន្តបន្ទាប់អញ្ចឹងដែរករណីវិជ្ជមានចេះតែមានបន្តដែលត្រូវបានរកឃើញខ្ញុំនឹងលម្អិតជូនអំពីបាត់ព័ត៌មាននេះដែលដកស្រង់ចេញពី FSVMU បាទបើកលេខទៅមកចលិះភ្នែកទៅឃើញថា64នាក់បាទបានជាសះស្បើយនេះ64នាក់អាចជាសៃ64នាក់ត្រូវបានរកឃើញវិជ្ជមានកូវីដថ្មីបាទហើយនៅក្នុងនោះក៏មានអ្នកជាសះស្បើយដែរអញ្ចឹងប្រមាណនេះឲ្យប្រកាសនៅចំណុចណាខ្លះទឹកដីណាខ្លះខ្ញុំនៅលម្អិតជូនតាមរយៈសារព័ត៌មាន SBMU ដែលខ្ញុំបានដកស្រង់មកចំណងជើងបានសរសេរថាខេត្តកំពង់ស្ពឺបានរកឃើញអ្នកឆ្លងជំងឺកូវីដ -19 ថ្មីចំនួន64នាក់និងមានអ្នកជាសះស្បើយចំនួន20នាក់ថែមទៀតរដ្ឋបាលនៃខេត្តកំពង់ស្ពឺបានចេញនូវសេចក្តីជូនដំណឹងស្តីអំពីការរកឃើញអ្នកឆ្លងជំងឺកូវីដ -19 ថ្មីចំនួន64នាក់បន្ថែមទៀតនិងមានអ្នកជាសះស្បើយនឹងចំនួន23នាក់គិតមកដល់ថ្ងៃនេះគឺអ្នកឆ្លងកូវីដ -19 សរុបមានចំនួន600នាក់និងកំពុងតែសម្រាប់ព្យាបាលមានចំនួន407នាក់ស្លាប់ចំនួន11នាក់និងផ្ទេរទៅព្យាបាលនៅរាជធានីភ្នំពេញមានចំនួន7នាក់ផងដែរបាទអញ្ចឹងខាងក្រោមនេះដែលបងប្អូនកំពុងតែមើលឃើញនេះគឺជាតារាងរីនាមបាទនឹងបាទមុខរបរក៏ដូចជាទីតាំងដែលបាទពួកគាត់រស់នៅបាទអញ្ចឹងអ្នកដែលឃើញប្រមាណក្រោយនេះគឺជាង60នាក់ឯណោះបាទរហូតទៅដល់64នាក់ដែលត្រូវបានរកឃើញថ្មីហើយជាសះស្បើយ23នាក់អញ្ចឹងនៅក្នុងនេះបើសរុបទៅនៅខេត្តកំពង់ស្ពឺអ្នកវិជ្ជមានកូវីដត្រូវបានគេរកឃើញសរុបនឹងមានចំនួន600នាក់ហើយបាទតាំងពីកន្លងមកណា600នាក់ហើយនៅទឹកដីនៅខេត្តកំពង់ស្ពឺអញ្ចឹងក្នុងចំណោម600នាក់នៃអ្នកជំងឺនេះគឺមានអ្នកកំពុងតែសម្រាប់ព្យាបាលចំនួន407នាក់កំពុងតែសម្រាប់ព្យាបាលក្នុងចំណោម600ហើយក្នុងចំណោម600នេះដែរមានអ្នកស្លាប់ដោយសារតែកូវីដចំនួន11នាក់ហើយនៅទឹកដីខេត្តកំពង់ស្ពឺគេច្រើនណាស់លោកសម្បាច្រើនបាទ11នាក់នៅខេត្តកំពង់ស្ពឺដែលស្លាប់ដោយសារកូវីដនិងផ្ទេរទៅព្យាបាលនៅភ្នំពេញចំនួន7នាក់អានឹងតំណងបែរជាជំងឺរៀងធ្ងន់ឬក៏ម៉េចបាទដែលត្រូវបានគេអនុញ្ញាតឲ្យគាត់ផ្ទេរទៅព្យាបាលនៅរាជធានីភ្នំពេញចំនួន7នាក់ទៀត
អញ្ចឹងសរុបមកកំពង់ស្ពឺក៏មិនណយដែរបាទកំពង់ស្ពឺក៏មិនណយដែរនៃការរកឃើញនៃវិជ្ជមានវីរុសកូវីដ -19 និងអ្នកស្លាប់ដោយសារតែកូវីដក្តីនោះក៏ដូចជាមាននៅគេថាចំនួននឹងច្រើនគួរសមអញ្ចឹងបងប្អូនខេត្តកំពង់ស្ពឺត្រូវប្រយ័ត្នបន្ថែមទៀតបច្ចុប្បន្ននេះខ្ញុំជឿជាក់ថាគ្រប់គ្នាប្រយ័ត្នណារឿងអល់កុលរឿងម៉ាស់រឿងអីហ្នឹងគឺប្រើប្រាស់និងពាក់អនុវត្តជាប្រចាំចឹងដែរក៏ប៉ុន្តែយើងត្រូវតែបង្ការកុំមាននៅការធ្វើប្រហែសភ្លេចខ្លួនណានៅក្នុងការទប់ស្កាត់បន្តទៀតព្រោះកំពង់ស្ពឺកំពុងតែមាននៅការរីករាលដាលបន្តទៀតដែរបាទបាទអរគុណណាស់បងប្អូនប្រិមត្តទនជនលោកអ្នកកំពុងតែស្ដាប់នៅក្នុងកម្មវិធីបាទ Sky News ដែលផ្សាយចេញពីអង្គភាពសាព័ត៌មាន SBM News ព័ត៌មានពេលព្រឹកបាទយើងឃើញថាពេលវេលាស្មើនេះបងប្អូនមួយចំនួនក៏លោកបានបាទក្រោយពីសម្រាប់សម្រានហើយខ្លះក៏បាទចេញដំណើរទៅធ្វើការដែរម៉ោង 7:19 នាទីទៅហើយហើយកម្មវិធីយើងសល់ប្រមាណជាងប្រមាណនាទីទៀតទេនឹងបញ្ចប់អញ្ចឹងឥឡូវនេះបងប្អូនអារម្មណ៍ប្រិមត្តយើងមកស្ដាប់ព័ត៌មានការអនុវត្តទៅលើបុគ្គលដែលតែងតែបាទបំពេញច្បាប់បាទ COVID-19 បានហើយយើងទៅមើលរូបភាពខ្លះៗពាក់ព័ន្ធជាមួយនឹងកងរាជអាវុធហត្ថចាប់បញ្ជូនបុគ្គលម្នាក់ហ្នឹងរត់ចេញពីមណ្ឌលព្យាបាលជំងឺ COVID-19 ទៅពន្ធនាគារព្រៃសរមួយបាទ